មនុស្សឈានដល់អាយុ1មិនថាអង្គុយឈរឬក៏អោនដើរបើករថយន្តបីក្មេងខ្លួនប្រាណតែងតែមិនស្ដាប់បញ្ជាដល់ថ្នាក់ក្រោមមិនបានមុននឹងខ្លាចសុខភាពនឹងមានបញ្ហានៅពេលដែលអង្គុយឬក៏ឈររយៈពេលវែងកត្តាទំនាញផែនដីបានសង្កត់ខ្លួនប្រាណចូលទៅខាងក្រោមមិនជប់បណ្ដាលឲ្យខ្នងកោងកោងចង្កេះដងខ្លួនមិនត្រង់នៅពេលដែលរ៉ាប់រងសម្ពាធលេងបាននោះសុខភាពរបស់អ្នកនឹងបញ្ចេញសញ្ញាគ្រោះថ្នាក់ចេញមកហើយមនុស្សតែងតែមិនដឹងថាសញ្ញាសុខភាពបែបនេះចេញមកពីណាគួរដោះស្រាយបែបណានោះទេទោះជាយ៉ាងណានៅពេលដែលឈានដល់ចំណុចកំពូលនោះអ្នកនឹងប្រទះឃើញថាបញ្ហានៅក្នុងខ្លួនប្រាណទាំងអស់សុទ្ធតែមកបង្ហាញខ្លួនជូនអ្នកហើយអ្វីដែលសំណាងនោះគឺមហាវិទ្យាល័យ Pet Newcastle ដល់ល្បីឈ្មោះនៅអង់គ្លេសរបាយការណ៍ស្រាវជ្រាវលើខ្លួនប្រាណមនុស្សក៏បានបញ្ជាក់ដែរថាកីឡាបញ្ច្រាសជាវិធីដែលធ្វើឲ្យខ្លួនប្រាណមនុស្សប្រឆាំងនឹងកម្លាំងទំនាញផែនដីបំផ្លាញសុខភាពយ៉ាងមានប្រសិទ្ធភាពបំផុតនៅពេលអ្នកឈរត្រង់គឺដូចជាស្ពីតបង្វិចដ៏ធំមួយគ្រូងឆ្អឹងនឹងសាច់ដុំរបស់អ្នកកំពុងតែទទួលរងសម្ពាធយ៉ាងខ្លាំងហើយនៅពេលដែលអ្នកទីងនេះស្មាននោះវាអាចលុបបំបាត់បានហើយនេះហើយនៅពេលថ្ងៃបើអ្នកអាចឈរបញ្ច្រាសបានដែរនោះមិនត្រឹមតែអាចធ្វើឲ្យគ្រូងឆ្អឹងនិងសាច់ដុំទទួលបាននៃការដកដង្ហើមបានទីម្យ៉ាងទៀតអាចលុបបំបាត់ផលលំបាកនៃកម្លាំងទំនាញផែនដីដែលមាននៅលើខ្លួនប្រាណរបស់អ្នកធ្វើឲ្យឆ្អឹងខ្នងមិនកោងរក្សាស្ថិរភាពកម្ពស់និងពន្លឺកម្ពស់បានថែមទៀតផងសូម្បីតែក្មេងតូចក៏អាចប្រើបានដែរហើយនៅពេលដែលអ្នកឧស្សាហ៍ធ្វើចលនាឈរបញ្ច្រាសប្រព័ន្ធប្រសាទនិងលំហឈាមនៅក្នុងខួរក្បាលរបស់អ្នកដើរបានស្រួលធ្វើឲ្យការចងចាំរបស់អ្នកកាន់តែប្រសើរឡើងហើយពិសេសថែមទៀតនោះពេលដែលចលនាឈាមនៅក្នុងខួរក្បាលដំណើរការល្អប្រសើរវាអាចកាត់បន្ថយការជ្រុះសក់ធ្វើឲ្យសក់លូតលាស់បានយ៉ាងល្អទៀតផងអ្នកបង្កើតឧបករណ៍ឈរបញ្ច្រាសលោក Roger Titter គ្រូបង្វឹកជិះស្គីលើតកម្នាក់ថ្ងៃមួយគាត់បានធ្វើការស្រាវជ្រាវប្រទះឃើញថាការឈប់បញ្ច្រាសអាចជួយឲ្យគាត់រកឃើញសុខភាពល្អសារជាថ្មីបានឧបករណ៍ឈប់បញ្ច្រាសប្រើដៃដោះស្រាយកម្លាំងដែលជាដៃសំខាន់មានទម្រខ្លាំងជាងដៃធម្មតា3ដងហេតុនេះហើយឧបករណ៍ឈប់បញ្ច្រាសទើបអាចក្លាយជាឧបករណ៍ហាត់ប្រាណទីមួយគត់ដែលអាចឆ្លងផុត ULCE ការពិនិត្យសមត្ថភាពតាមបែបអន្តរជាតិទាំងពីរនេះបានការសាកល្បងរបស់ឧបករណ៍ឈប់បញ្ច្រាសឈានដល់50,000ដងស្មើនឹងអាចប្រើបានរយៈពេល68ឆ្នាំជាលើឧបករណ៍ឈប់បញ្ច្រាសគឺអាចទទួលបានផ្នែកខ្នងដែលមានសុខភាពល្អនិងខ្លួនប្រាណដែលល្អឥតខ្ចោះ ETMOL យល់ចិត្តលោកអ្នកជាងគេ